ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយទៀតហើយគឺឆាគ្រឿងសាច់គោខ្ទឹមបារាំងតើបងប្អូនទាំងអស់គ្នាទៅធ្វើជាមួយនាងខ្ញុំយើងមានសាច់គោខ្ទឹមសគ្រឿងបុករួចនិងល្ក្រូចសើចខ្ទឹមបារាំងស្លឹកខ្ទឹមម្ទេសខ្មាំងមួយគ្រាប់និងសណ្តែកដីលីងឆ្អិនចំពោះសាច់គោយើងហាន់ជាម្ទេសស្ដើងទៅយើងលាយគ្រឿងឲ្យហើយដូចជាស្ករសទឹកត្រីទឹកស្អ៊ីវប្រេងខ្យងទឹកស្អ៊ីវខាប់អំបិលស៊ុបឥឡូវយើងដាក់គ្រឿងរួចហើយបន្ទាប់មកទៀតយើងកូរច្រឡូកវាចឹងទៅបងប្អូនដើម្បីឲ្យគ្រឿងនិងសាច់គោយើងចូលគ្នាបានល្អហើយផ្អាប់ទុកវាមួយសន្ទុះសិនទៅចំពោះខ្ទឹមសយើងចិញ្ច្រាំឲ្យម៉ត់ម្ទេសខ្មាំងយើងហាន់ជាបច្ឆិតទៅស្លឹកខ្ទឹមយើងហាន់ជាម្ទេសស្ដើងគ្រឿងរបស់យើងបុករួចហើយយើងសណ្តែកដីយើងគ្រាន់តែឈុំពីលើបន្តិចទៅខ្ទឹមបារាំងបងប្អូនចិតដូចនាងខ្ញុំពុះជាចំណិតហើយពុះជាពីរទៀតបន្ទាប់មកយើងដាក់ខ្ទះក្តៅនៅពេលដែលខ្ទះក្តៅយើងដាក់ប្រេងឆាចូលទៅក្នុងខ្ទះនៅពេលដែលប្រេងឆាក្តៅហើយយើងយកខ្ទឹមសរបស់យើងនឹងមកបំពងឲ្យឈ្ងុយឥឡូវនេះខ្ទឹមសរបស់យើងបំពងឈ្ងុយហើយបន្ទាប់មកយើងយកសាច់គោដែលយើងលាយគ្រឿងរួចនឹងដាក់ចូលក្នុងខ្ទះរបស់យើងមកហើយយើងឆាត្រឡប់ពី3ត្រឡប់ទៅកុំឲ្យសាច់គោនឹងឆ្អិនបានយូរពេកបងប្អូនមកផុយបានហើយបន្ទាប់ពីឆាសាច់គោរួចយើងទុកសាច់គោដែលឆារួចហ្នឹងទុកម្ល៉េះសិនទៅហើយយើងចាប់ផ្ដើមទៅដាក់ខ្ទះមួយទៀតដើម្បីឆាគ្រឿងដែលយើងបុករួចហ្នឹងមុនដំបូងយើងដាក់ខ្ទះពេលខ្ទះក្តៅយើងដាក់ប្រេងឆានៅពេលដែលប្រេងឆារបស់យើងក្តៅហើយយើងយកគ្រឿងដែលយើងបុករួចនិងល្ក្រូចសើចដាក់ចូលហើយយើងចាប់ផ្ដើមឆាវាយើងឆាវាឲ្យរាងឡើងឈ្ងុយបន្តិចទៅណាបងប្អូនបន្ទាប់មកយើងយកទឹកសរបស់យើងធម្មតាហ្នឹងដាក់ចូលមកល្មមទៅដែលយើងចង់បានហើយយើងរំងាស់វាមួយសន្ទុះសិនទៅអាសាកូនចេះផងបងប្អូនខ្លាចខ្លោចបាតអញ្ចឹងតែខ្លោចបាតយើងមកហូបយើងលែងឆ្ងាញ់ហើយបន្ទាប់ពីយើងរំងាស់គ្រឿងដែលយើងបុករួចនឹងមួយសន្ទុះហើយបន្ទាប់មកទៀតយើងយកខ្ទឹមបារាំងដែលយើងចិតរួចនិងលាងទឹកស្អាតដាក់ចូលទៅក្នុងឆាហើយយើងឆាត្រឡប់រហូតដល់ខ្ទឹមបារាំងរបស់យើងនឹងឆ្អិននិងឬទន់តាមចំណង់ចំណូលចិត្តដែលយើងចង់បានចំពោះមុខម្ហូបនេះរៀងញ៉ៃញ៉ៃប៉ុន្តែឆ្ងាញ់បងប្អូនធានាថាឆ្ងាញ់អត់ដូចឆាគ្រឿងយើងធ្វើធម្មតាទេនេះដាក់ទៅងួយចង់ញ៉ាំទៀតហ្មងចំពោះបងប្អូនដែលនិយមចូលចិត្តញ៉ាំម្ទេសច្រើនបងប្អូនអាចដាក់ម្ទេសតាមបងប្អូនចង់បាននាងខ្ញុំធ្វើអត់សូវប្រើម្ទេសទេព្រោះផ្ទះនាងខ្ញុំសម្បូរមនុស្សចាស់អញ្ចឹងធ្វើតម្រូវមនុស្សចាស់ពេលខ្លះបងប្អូនឈ្មោះដូចគ្នាអញ្ចឹងម្ហូបតែរបៀបធ្វើខុសគ្នារសជាតិក៏ទៅតាមនឹងដែរបងប្អូនសាកធ្វើតាមនាងខ្ញុំទៅរៀនថាឆ្ងាញ់មកឥឡូវឆារបស់យើងបន្លែទុនតាមយើងចង់បានហើយបន្ទាប់មកយើងយកសាច់គោដែលយើងឆារួចនឹងដាក់ចូលមកហើយយើងឆាត្រឡប់ពី3ត្រឡប់ទៀតទៅហើយមិនបាច់ចាំរំងាស់យូរពេកទេបងប្អូនព្រោះសាច់គោរបស់យើងឆ្អិនហើយរាល់ថ្ងៃនាងខ្ញុំខំរនឹករនឹកថាមានមុខម្ហូបអីដែលប្លែកហើយមិនទាន់បានធ្វើវីដេអូជូនបងប្អូនទស្សនាអញ្ចឹងចេះរនឹកទៅនាំបានមួយបងប្អូនអើយជួយគាំទ្រផងបន្ទាប់មកយើងដាក់ស្លឹកខ្ទឹមដែលយើងហាន់រួចនឹងហើយច្រឡូកពី3ត្រឡប់ទៅប៉ណ្ណឹងដួសដាក់ចានរួចជាការស្រេចហើយ
វីដេអូយើងក៏ដល់ទីបញ្ចប់ដែរបងប្អូនជាចុងក្រោយនេះនាងខ្ញុំអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែចំណាយពេលមានតម្លៃទស្សនាវីដេអូរបស់នាងខ្ញុំពីដើមរហូតដល់ចប់សង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបន្តការគាំទ្រនាងខ្ញុំតទៅមុខទៀតអរគុណច្រើនជម្រាបលាបាយបាយជួបគ្នានៅវីដេអូក្រោយទៀត